ទោះបីមានការខិតខំប្រឹងប្រែងគួរឲ្យកត់សម្គាល់តែការមិនបំពេញបាននូវមូលដ្ឋានអបបរមាពីសំណាក់រដ្ឋាភិបាលកម្ពុជាបាននាំឲ្យស្ថានភាពនៃការជួញដូរមនុស្សនៅក្នុងប្រទេសបន្តមានសភាពមិនល្អប្រសើរនេះបើយោងតាមក្រសួងការបរទេសសហរដ្ឋអាមេរិកកាលពីថ្ងៃព្រហស្បតិ៍ក្រសួងការបរទេសអាមេរិកបានចេញផ្សាយការអង្កេតនិងវិដំឡៃប្រចាំឆ្នាំរបស់ខ្លួននៅរបាយការណ៍ស្តីពីការជួញដូរមនុស្សលើសកលលោកឆ្នាំ2021ដែលបានចាត់ថ្នាក់ប្រទេសកម្ពុជាក្នុងកម្រិត Tier 2 Watch List គឺកម្រិត2ស្ថិតក្នុងបញ្ជីតាមដានរបាយការណ៍បានបន្ទោសលើកង្វះការត្រួតពិនិត្យនិងចាប់តម្រូវឲ្យមានគណនេយ្យភាពលើរដ្ឋាភិបាលអំពើពុករលួយជាធរមានកង្វះឆន្ទៈនយោបាយក្នុងការស្រាវជ្រាវតាមដានវែងមុខនឹងផ្ដន់ទាតូអក្រិតជនជួញដូរមនុស្សនិងកង្វះប្រព័ន្ធបង្ការបទល្មើសនិងគាំពារជនរងគ្រោះដែលនាំឲ្យកម្ពុជាបន្តជាប់ក្នុងកម្រិត2ក្នុងបញ្ជីតាមដាននេះ3ឆ្នាំជាប់គ្នាចាប់តាំងពីឆ្នាំ2019មកក្នុងផ្នែកដែលនិយាយអំពីស្ថានភាពប្រទេសនីមួយៗមានការបែងចែកលើ3ទិដ្ឋភាពធំៗក្នុងរបាយការណ៍នោះស្ដីអំពីស្ថានភាពជួញដូរមនុស្សរួមមានការផ្ដន់ទាតូអក្រិតជនការផ្ដល់សេវាគាំពារដល់ជនរងគ្រោះនិងយន្តការបង្ការទប់ស្កាត់ការប្រព្រឹត្តបទល្មើសនៅលើទិដ្ឋភាពបង្ការផ្ដន់ទាតូអក្រិតជនជួញដូរមនុស្សរបាយការណ៍ក្រសួងការបរទេសអាមេរិកដែលចេញផ្សាយប្រចាំឆ្នាំបានលើកឡើងថាកម្ពុជាមិនបានស៊ើបអង្កេតដោយអស់លទ្ធភាពក្នុងការវែងមុខយកអក្រិតជនមកកាត់ទោសជាពិសេសក្នុងករណីដែលមានពាក់ព័ន្ធនឹងអំពើពុករលួយរបស់អាជ្ញាធរនិងការលួចឲ្យដំណឹងដល់ជនល្មើសមុនពេលមានប្រតិបត្តិការបង្ក្រាបនៅលើទិដ្ឋភាពគំពីជារងគ្រោះវិញក្រសួងការបរទេសអាមេរិកបានលើកឡើងថាក្រសួងពាក់ព័ន្ធរបស់កម្ពុជាតែងទម្លាក់បន្ទុកនៃការផ្ដល់ប្រឹក្សាគ្រប់គ្រងនិងស្ដារនីតិសម្បទាដល់ជនរងគ្រោះទៅលើក្រុមអង្គការសង្គមស៊ីវិលដែលធ្វើការជាដៃគូទៅវិញការវិដំឡៃក្នុងរបាយការណ៍ប្រចាំឆ្នាំរបស់ប្រទេសមហាអំណាចមួយនេះស្ដីអំពីការជួញដូរមនុស្សចែកចេញជា4កម្រិតកម្រិតទី1បានសេចក្តីថារដ្ឋាភិបាលម្ចាស់ស្រុកបំពេញគ្រប់លក្ខខណ្ឌនៃនិយមអបបរមានៃការជួញដូរមនុស្សដោយមានចែងក្នុងច្បាប់ស្ដីពីការការពារជនរងគ្រោះដោយការជួញដូររបស់សហរដ្ឋអាមេរិកតាក់តែងកាលពីឆ្នាំ2020ឬហៅកាត់ថា TVPA កម្រិត2បានន័យថារដ្ឋាភិបាលម្ចាស់ប្រទេសមិនទាន់បំពេញគ្រប់នយោបាយអបបរមាក៏ដូចមានចែងក្នុង TVPA តែបានធ្វើកិច្ចខិតខំប្រឹងប្រែងជាច្រើនគួរឲ្យកត់សម្គាល់ដើម្បីអនុលោមតាមនយោបាយទាំងនោះកម្រិត2ស្ថិតក្នុងបញ្ជីតាមដានដែលកម្ពុជាកំពុងទទួលបានសេចក្តីថាទូបីរដ្ឋាភិបាលម្ចាស់ផ្ទះបានធ្វើកិច្ចការជាច្រើនគួរឲ្យកត់សម្គាល់តែមិនទាន់បានបំពេញគ្រប់នយោបាយអបបរមាដែលមានចែងក្នុង TVPA ហើយចំនួនជនរងគ្រោះនៅតែច្រើនខណៈរដ្ឋាភិបាលមិនទាន់ខិតខំឲ្យដល់កម្រិតនិងមិនបង្ហាញផតតាងជាទឹកតាងគ្រប់គ្រាន់ថាខ្លួនបានព្យាយាមរីឯកម្រិត3បានសេចក្តីថារដ្ឋាភិបាលម្ចាស់ប្រទេសមិនបានប្រឹងប្រែងដូចមានចែងក្នុង TVPA ហើយក៏មិនខិតខំធ្វើអ្វីជាដុំកំភួនដើម្បីការលម្អនោះដែររបាយការណ៍ក្រសួងការបរទេសអាមេរិកបានបន្តទៀតថាដោយមូលហេតុថារដ្ឋាភិបាលបានគៀកធនធានគ្រប់គ្រាន់សម្រាប់តាក់តែងផែនការមួយដែលផែនការនោះបើសិនជាអនុវត្តបានជោគជ័យមែននឹងនាំឲ្យមានកិច្ចខិតខំប្រឹងប្រែងគួរឲ្យកត់សម្គាល់ឈានដល់ការអនុវត្តគ្រប់នយោបាយអបបរមាការមានផែនការនេះបាននាំឲ្យកម្ពុជាទទួលបានការលើកលែងពីការទម្លាក់ចំណាត់ថ្នាក់ទៅកម្រិត3កាលពីឆ្នាំ2019គណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងការជួញដូរមនុស្សបានដាក់ចេញផែនការយុទ្ធសាស្ត្រជាតិស្ដីពីការប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សរយៈពេល5ឆ្នាំគឺឆ្នាំ2019ដល់ឆ្នាំ2020អ្នកស្រីជូប៊ុនអេងរដ្ឋលេខាធិការក្រសួងមហាផ្ទៃនិងជាអនុប្រធានអចិន្ត្រៃយ៍នៃគណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងនឹងការជួញដូរមនុស្សបានប្រាប់ VOA ថារដ្ឋាភិបាលបានធ្វើកិច្ចខិតខំប្រឹងប្រែងមិនបង្អង់ដៃក្នុងការងារប្រឆាំងការកេងប្រវ័ញ្ចនិងជួញដូរមនុស្សទាំងក្នុងនិងក្រៅប្រទេសទោះជួបបញ្ហា COVID-19 និងគ្រោះទឹកជំនន់នាឆ្នាំកន្លងមកយ៉ាងណាក្តីឆ្លើយតបនឹងការចេញបន្ទូនៅជាប់កម្រិត2ក្នុងបញ្ជីតាមដានអ្នកស្រីជូប៊ុនអេងបានលើកឡើងថាតែការងារប្រឆាំងការជួញដូរមនុស្សគឺយើងមិនទម្លាក់ដៃទេចា៎ហើយសហរដ្ឋអាមេរិកក៏គាត់ដឹងដែរហើយរហូតដល់មានអ្នកគាត់ឲ្យមានអ្នកគេហៅថាធ្វើរបាយការណ៍ឯករាជ្យមកនៅចាំយកព័ត៌មានជាមួយយើងចា៎ផ្ដល់យោបល់វិភាគសាហើយឯកអង្គឯកដំឯកប្រតិទូតអាមេរិកហ្នឹងក៏លោកបានមកជួបវិភាគសាចា៎លោកឆាន់តាអញ្ចឹងបើសួរខ្ញុំថាហេតុអីបានជានៅតែលេខ2ក្នុងការខ្លំមើលនឹងខ្ញុំឆ្លើយអត់ចេញទេតែពីព្រោះវាពាក់ព័ន្ធទៅនឹងអ្នកវិរំលៃចាគឺជាបន្ទុកដែលនៅលើចុងបិចរបស់គាត់ច
សួរគាត់បានដឹងអ្នកស្រីជូបានឯងក៏លើកឡើងដែលថាការផ្ដន់ទទួលចិត្តល្មើសបានធ្វើដោយមិនរើសមុខរហូតដល់មានករណីខ្លះការកាត់ទោសដល់ថ្នាក់ឧត្តមសេនីយ៍ទៅទៀតហើយចំពោះការកំពៀតជិះរងគ្រោះវិញអ្នកស្រីថាអង្គការសង្គមស៊ីវិលមួយចំនួនក៏ទទួលបានជំនួយជាហិរញ្ញប្បទានដើម្បីបន្តវត្តមានការងាររបស់ខ្លួននៅកម្ពុជាដោយសារតែសេវានេះដែរដែលរដ្ឋយកធ្វើជាដៃគូលោកមឿនតឡានាយកប្រតិបត្តិមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សសង្ត្រាលលើកឡើងថារដ្ឋាភិបាលសហរដ្ឋអាមេរិកគួរបន្តខ្លំមើលការអនុវត្តនៅផែនការយុទ្ធសាស្ត្រជាតិដែលកំពុងមានស្រាប់របស់កម្ពុជានោះលោកបានប្រាប់ VOA ថាដំណាក់ឋាននេះអាចដូចជាដំណាក់ឋានមួយឯមានការស្របស្រួលប៉ុន្តែយ៉ាងណាក៏ជាដំណាក់ឋានមួយទុកឱកាសឲ្យកម្ពុជាក្នុងការពង្រឹងនៅការអនុវត្តច្បាប់របស់ខ្លួនដែរបាទលោកមឿនតឡាបន្តថាអ្នកខ្លោមមើលរូបនេះបានបន្តទៀតថាតែនៅពេលប្រទេសមួយចំនួនឡុកឡោមអញ្ចឹងតែអង្គការសង្គមស៊ីវិលហ្នឹងគឺប្រឈមនឹងការលំបាកក្នុងការធ្វើដំណើរអញ្ចឹងវាជាឱកាសសម្រាប់ពួក pub trader ហ្នឹងពួកអ្នកជួយដូរក៏ដូចជាអ្នកទីពាក់ព័ន្ធនានាគាត់ដូចជាសេះលែងដៃអញ្ចឹងលោកមឿនតឡាលើកទៅចិត្តឲ្យមានការបង្កើនការបង្ក្រាបអំពើពុករលួយនិងបង្កើនកិច្ចប្រតិបត្តិការជាតិសម្រាប់ការងារប្រឆាំងការជួញដូរមនុស្សដើម្បីបង្កើនប្រសិទ្ធភាពនៃការងារនេះរីកាពីរាជធានីភ្នំពេញខ្ញុំអូនឆេងប៉ VOE